អាញាធរខេត្តកំពតមានកម្រងជ្រៀលដីជូនប្រជាពលរដ្ឋតែមិនទាន់បានសម្រេចនៅឡាយទេអាញាធរខេត្តកំពតដឹកនាំដោយលោកសេងសរិយបុតអភិបាលរងខេត្តរួមនឹងលោកច័ន្ទរិតប្រធានមន្ត្រីកសិកម្មរខាប្រម៉ាញ់និងនេសាទរួមទាំងមន្ត្រីរដ្ឋាភិបាលប្រិយឈើមន្ត្រីរៀបចំដានដីខេត្តលោកអភិបាលស្រុកជូកនៅព្រឹកថ្ងៃទី21កញ្ញានេះបានចោះមកពិនិត្យព្រមដីចំនួន2ទីតាំងដែលរដ្ឋាភិបាលខេត្តបាន មានកម្រងឆ្វ iel ដីទាំងពីរទីតាំងនេះជូនដល់ប្រជាពលរដ្ឋដែលដាក់សំណើសុំច្បាប់កម្មសិទ្ធិស្របច្បាប់ទីតាំងទី1មានទំហំដីនឹង49ហិកតាស្ថិតនៅក្នុងភូមិដំផ្ដៅឃុំត្រពាំងភ្លាំងស្រុកឈូកនិងទី2មានទំហំ34ហិកតាស្ថិតនៅក្នុងភូមិមណូសុកឃុំតាកែនស្រុកឈូកដែលមានម្ចាស់ដីឈ្មោះជ្រឹមតារានិងលោកស្រីប៉ាក់សៀងហៃបានដាក់សំណើមករដ្ឋបាលខេត្តកម្ពុជាសុំបានកម្មសិទ្ធិស្របច្បាប់ បន្ទាប់ពីមានការចោះពិនិត្យដោយក្រុមការងារដោះស្រាយតំណោះដីឃ្លីមានឯកឧត្តមអភិបាលរងខេត្តលោកអ្នកសវណ្ណារីអភិបាលស្រុកឈូកនិងមន្ត្រីមកពីសាលាឃុំតាកែននិងមន្ត្រីមកពីសាលាឃុំត្រពាំងភ្លាំងស្រុកឈូកបានចោះពិនិត្យរួចរាល់អឺមកក៏ជួបប្រជុំនៅសាលាឃុំតាកែនដើម្បីធ្វើការវិយដំណ ্লাই លោកចំរបានាម្ចាស់ដីទាំងពីរទីតាំងបាននិយាយថាដីទាំងពីរទីតាំងនេះខ្លួនបានទិញពីប្រជាពលរដ្ឋសុទ្ធតែមានឯកសារនិងដំណាំស្វាយកំពុងទទួលបានផលជាច្រើនរលឆ្នាំលោកថាទូទាំងដីរបស់លោកបាត់បង់ប្រមាណក៏បាត់ចោះសុំឲ្យតែអាញាធរនិងជំនាញជួយជញ្ជួយជញ្ជួយជញ្ជួយប្លង់កម្មសិទ្ធិស្របច្បាប់ឲ្យផងព្រោះលោកជាម្ចាស់ដីពិតប្រាកដ លោកចន្ទរិតប្រធានមន្ត្រីកិច្ចការរកខាប្រ ਵਾਈ នគរសដ្ឋបានលើកឡើងថាការចុះពិនិត្យជាក់ស្ដែងលើដីអាស្រ័យផលត្រូវតែញែកឲ្យដាច់កុំឲ្យកើតមានបន្តទៀត។ឡើយលោកសេងសរិយបុត្រអភិបាលរងខេត្តកម្ពូតបានមានប្រសាសន៍ថាដីមានទំហំ34ហិកតានៅភូមិមណូសុកឃុំតកែនជាដីជាប់ព பய ពួននិងដីកងពលតូចលេខ70។បើម្ចាស់ដីទៀមទាសំណងពីកងពលតូចលេខ70ក៏មិនដឹងយកអីដែរព្រោះជាដីរដ្ឋ។ លោកអភិបាលរងខេត្តមានប្រសាសន៍ថាក្រមការងារចោះបោះវែងដីទាំងពីរកន្លែងនេះមានកម្រងឆ្លៀលដីជូនដល់ប្រជាពលរដ្ឋប៉ុន្តែមិនទាន់ស្រេចទេព្រោះក្រមការងារធ្វើរបាយការណ៍ជូនអាយ៉ាដមអភិបាលខេត្តជីមុនសិនមុននឹងស្រេច